បាទសួស្តីអ្នកគ្នាបាទថ្ងៃនេះខ្ញុំនឹងវិលមកជួបសារជាថ្មីម្ដងទៀតពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់កម្មវិធីមួយចំនួននៅក្នុងកម្មវិធី Excel បាទអញ្ចឹងថ្ងៃនេះយើងនឹងបន្តទៀតណាបាទអញ្ចឹងយើងទៅមើលតារាងរបស់យើងគឺយើង design តារាងរបស់យើងឲ្យស្អាតតិចមកបាទអូខេជាប់ខ្មែរបាទធ្វើយូរមែនមកបាទsize ចំណងជើងដែលយើងត្រើសតិចមកឲ្យ18ឬ20បាទហើយបន្តមកទៀតគឺបងប្អូនដាក់អក្សរដើមតិចមកហើយកន្លែងនេះបាទបញ្ជាក់បន្ថែមឲ្យបន្ថែមទៀតគឺនៅពេលដែលបងប្អូនបាទចង់ដាក់លេខតាមលំដាប់បងប្អូនគ្រាន់តែចុចវាយលេខ1លេខ2ហើយបើសិនជាបងប្អូនចង់ format វាបានន័យថាចង់កំណត់វាចេញជា00បងប្អូនគ្រាន់ select លើហ្នឹងមកបន្ទាប់ទៀតគឺបងប្អូនអាចចុច custom វាបងប្អូនអាចចុចថា0 3 ដងមកគឺវាចាប់យក0នឹង3ខ្ទង់ដែរបាទអូខេមកវាចាប់បានចេះព្រីករួមវាមកបាទអញ្ចឹងអានេះខ្ញុំព្រីករួមឲ្យវាស្អាតសិនអាចទទួលយកបានសិនបាទត្រង់កន្លែងនេះគឺជារឿងសំខាន់បងប្អូនអ្វីដែលខ្ញុំចង់បង្ហាញពេលនេះគឺកន្លែងនេះពេលដែលបងប្អូនវាយចំនួនថ្ងៃខែចូលហើយណាបាទដូចជាថាខ្ញុំវាយអញ្ចឹងមកបងប្អូនអាចចូលទៅកំណត់វាបងប្អូនអាចមើលវីដេអូខ្ញុំមុនហ្នឹងបាទ custom វាឡើងមកគឺកន្លែងនេះបើសិនជាខ្ញុំកំណត់ថា DD បាទ DD គឺ full date របស់វាណា DD បាទ DD គឺវាចេញ view លើនេះឲ្យបងប្អូនមើលលេខ cursor ខ្ញុំនេះបាទ M 3 ដងគឺវាចាប់យកតាមតម្លៃរបស់ខែបាទបើវាយ4ដងបងប្អូនអាចចុចមកចេញទម្រង់របស់វាចេះតែម្ដងណាបាទហើយចេះអូខេមកមុនណាអូខេបាទនេះណាបាទអញ្ចឹងដល់ពេលដែលបងប្អូនចុចយកវាបងប្អូនត្រូវការគណនាវាអញ្ចឹងគណនាគឺប្រើរូបមន្តមួយគេហៅថារូបមន្តdate thit if បាទហើយ DAT date thit ហើយ time if មួយទៀតបន្ទាប់បងប្អូនអាចចុចយក start date ក្បៀសបាទហើយបងប្អូនអាចចុចយក end date តមកក្បៀសទៀតតមកបងប្អូនចុចថ្មិញកដោវា2ដងមកបិទជុំវិញហើយបងប្អូនបិទមុខកញ្ចក់វិញដាក់អាឡៃនេះចំកណ្ដាលថ្មិញកដោហ្នឹងវាយស D មួយ convert វាទៅជា date ទៅជា T វិញណា enter មកគឺចម្លើយបាទតើនោះបងប្អូនអាចចុចអូសវាមកវាបានតែម្ដងអូខេតោះបងប្អូនអាចចុចកំណត់វាថានៅខាងក្រោយហ្នឹងបងប្អូនចុចយក custom បាទបងប្អូនអាចចុចកន្លែងនេះដាក់ថា day ចំនួនថ្ងៃអញ្ចឹងណាបាទday មកបាទចុចអូខេមកបាទវាចេញជាចំនួនថ្ងៃនឹងក្រោយឲ្យបាទហើយបន្ទាប់មកកន្លែងនេះគឺបងប្អូនចង់បានតម្លៃ VA ផ្សេងបាទចូលដល់កាន់កន្លែងហ្នឹងមកចូល custom មកបាទ custom វាមក custom វាឡើងបាទបាទអូខេបងប្អូនដាក់ slash មកដាក់ slash ហើយដាក់ day មកទេបាទហើយបន្តទៅគឺបងប្អូនអាចវាយសញ្ញាដុល្លារឲ្យវានៅក្នុងនេះអូខេមកបានវានឹងចេញ slash day ហើយបាទបន្តមកបងប្អូនអាចធ្វើការបូកសរុបវាចំនួនទឹកលុយហ្នឹងស្មើនឹងប្រមាណបាទបងប្អូនអាចចុចស្មើយក do date ទៅគុណនឹង salary តម្លៃធ្វើការក្នុង1ម៉ោងវាណាមួយថ្ងៃរបស់វាបាទ enter មកគឺចម្លើយបាទហើយបងប្អូនចុចយកកន្លែងនេះជា account មកបាទដាក់កែងអូខេបាទបងដាក់វាយ៉ាងម៉េចណាបាទហើយបងប្អូនអាចបរិកវាតិចដើម្បីវាស្អាតតិចណាបាទនេះកាត់ពន្ធជូនរដ្ឋ 5% អញ្ចឹងដើម្បីកាត់ពន្ធរដ្ឋចាប់ 5% យើងយកតម្លៃសរុបរបស់វាដោយគេប្រាប់ចំនួន 5% នៅខាងលើបងប្អូនអាចវាយលេខ5ហើយវាយភាគរយយកតែម្ដងបាទវាយភាគរយយកតែម្ដង 5% បាទអញ្ចឹងយកចំនួនសរុបគុណនឹងតម្លៃវា 5% មក enter មកគឺចម្លើយបាទអូខេយើងអូសវាមក load មកបាទហើយតម្លៃ cross sell ហ្នឹងគឺចង់សំដៅទៅលើអាតម្លៃរបស់វាសរុបទាំងអស់ហ្នឹងបន្ទាប់ពីយើងកាត់ពន្ធជូនរដ្ឋ 5% តើតម្លៃសរុបរបស់វាស្មើនឹងប្រមាណអញ្ចឹងបងប្អូនវាយសញ្ញាស្មើមកបាទស្មើយក sub total នេះទៅដកនឹងចំនួនវ៉ាត់បានន័យថាចំនួនវ៉ាត់ 5%
បាទ enter មកឃើញចម្លើយបាទហើយគាត់ដាក់នៅកែងវីអូមកបាទអូខេអញ្ចឹងយើងទទួលបានតម្លៃរបស់វាអញ្ចឹងបងប្អូនអាច select លើតារាងរបស់យើងទាំងអស់បាទបើចុចលើតារាងទាំងអស់ចុចកន្លែងនេះមកបាទជា all border បាទអញ្ចឹងគឺទទួលបាននៅតម្លៃមួយយ៉ាងត្រឹមត្រូវហើយយើងបានជាតារាងមួយដែលមានការរចនាបានត្រឹមត្រូវបាទអូខេអញ្ចឹងសន្មតថាបងប្អូនមើលវីដេអូនេះហើយនឹងមានការស្វែងយល់បានច្បាស់បន្ថែមណាបាទអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំហើយក៏កុំភ្លេចជួយ Subscribe Like និង Share ដល់វីដេអូរបស់ខ្ញុំផងណាបាទអូខេបាយបាយ